ញ្ញាធរជាតិអប្សរាបញ្ចប់ការជួសជុលកែលម្អផ្លូវប្រាសាទបាគងមេគង្គលែនផ្ដើមជីវិតជោគជ័យនិងរីករាយនៅទីនេះកំណត់ផ្លូវប្រវែង2781ម៉ែត្រតទាំង5ទៅ6ម៉ែត្រចាប់ពីផ្លូវជាតិលេខ6ភ្ជាប់ទៅជុំវិញប្រាសាទបាគងត្រូវបានអាជ្ញាធរជាតិអប្សរាបញ្ចប់ការជួសជុលកែលម្អទាំងស្រុងដោយអូតប្រភេទបេតុងកៅស៊ូ AC ដើម្បីលើកកម្ពស់សោភ័ណភាពនិងសម្រួលការធ្វើដំណើររបស់ភ្ញៀវទេសចរជាតិនិងអន្តរជាតិនិងប្រជាពលរដ្ឋនេះបើយោងតាមបណ្ដាញទំនាក់ទំនងសង្គម Facebook របស់អាជ្ញាធរជាតិអប្សរានាព្រឹកថ្ងៃទី2ខែកក្កដាឆ្នាំ2021លើពីនេះទៅទៀតអាជ្ញាធរជាតិអប្សរាក៏កំពុងអ៊ុតបេតុងកៅស៊ូ AC កែលម្អកំណាត់ផ្លូវផ្សេងផ្សេងក្នុងតំបន់អង្គរជាបន្តបន្ទាប់ទៀតឲ្យរួចរាល់មុនដំណាច់ឆ្នាំ2021នេះផងដែរ